Hello ស្វាគមន៍បងប្អូនទាំងអស់គ្នាដែលចូលមកទស្សនាភាពបន្តនៃរឿងអំណាចវិញ្ញាណម្ចាស់ទ្វីបលៀងវូដែលជាភាគទី144របស់យើងចាប់ផ្ដើមនៅខ្សែរឿងយើងក៏បានឃើញកញ្ញា Lucy ចូលមកដល់ឡានភ្នំបុរាណមួយកន្លែងទីកន្លែងនេះពិតជាស្រស់ស្អាតខ្លាំងណាស់ប៉ុន្តែមិនសូវមានសុវត្ថិភាពនោះទេបន្ទាប់មកនាងក៏បានងាកក្រោយដើរត្រឡប់ទៅវិញបានបន្តិចចាប់អារម្មណ៍ដឹងពីចំហាយនៃធម្មពលពីខាងក្រោយបើការវាប្រហារជាមួយនឹងធម្មពលប្រឡាតកករបស់នាងជាច្រើនផ្ទុះទាំងសម្លេងសើចរបស់ហ៊ុនស៊ីដែលជាអ្នកលេបប្រលឹងក៏បានមកលឺឡើងអមជាមួយប្រលឹងវិញ្ញាណរបស់មនុស្សស្រីចំនួន4ផ្សេងទៀតប្រហែលទីកន្លែងនេះខ្ញុំបានជ្រើសរើសជាអំណោយសម្រាប់នាងដែលជាកន្លែងស៊ីជម្រៅមួយនៃដែនសម្ងាត់មួយនេះ Lucy បានលន់មាត់ថាអ្វីទាំងអស់នេះអ្នកបានរៀបចំទុកដោយហ៊ុនស៊ីក៏បានបញ្ជានៅប្រលឹងវិញ្ញាណរបស់នារីទាំង4នេះនោះចូលទៅវាប្រហារវាមិនយូរនោះទេអ្នកនឹងខ្លាយទៅជាម្នាក់ក្នុងចំណោមពួកគេជាមិនខាន Lucy ក៏បានតបទប់រោមួយពីរហើយគេពីការវាប្រហាររបស់ប្រលឹងវិញ្ញាណរបស់កញ្ញាទាំងអស់នោះបន្ទាប់មកក៏បានបញ្ជានៅចំហាយធម្មពលត្រជាក់របស់នាងបង្កហ៊ុនស៊ីធ្វើឲ្យគាត់ក៏បានជួបគៀងនៅមួយកន្លែងហើយគិតក្នុងចិត្តថាអំណាចធម្មពលរបស់នាងពិតជាគ្រាន់បើមែនប៉ុន្តែវាមិនអាចធ្វើឲ្យខ្ញុំមានការភ័យខ្លាចនោះទេប្រើប្រាស់នៅកម្លាំងធម្មពលរបស់គាត់ដើម្បីបំបែកចេញជាអកុសលនៅចំពោះមុខខ្ញុំវាគ្រាន់តែជាសម្រាមតែប៉ុណ្ណោះបញ្ចេញនៅដែនអំណាចរបស់គាត់ដើម្បីគ្រប់គ្រងនៅទីនោះហើយបញ្ជានៅធម្មពលជាច្រើនដើម្បីចូលទៅលេបត្របាក់នាងស្របពេលនោះសម្លេងរបស់ជាធានក៏បាននិយាយឡើងធ្វើបែបនេះវាមិនសមនោះទេមិនចោះជាមួយនឹងកម្លាំងធម្មពលដ៏ខ្លាំងក្លារបស់គាត់កុំតិចនៅដែនអំណាចរបស់ហ៊ុនស៊ីបង្ហាញខ្លួនឡើងចាត់ការទៅលើហ៊ុនស៊ីជ្រួយធ្វើឲ្យគាត់ក៏បានដឹងថានេះគឺជាអណ្ដាតភ្លើងឋានស៊ូដែលវាកំពុងតែដុតបំផ្លាញរាងកាយរបស់គាត់ឡើងខ្ទេចវូឈីងក៏បានបង្ហាញខ្លួនផងដែរចំណែកលូស៊ីសប្បាយចិត្តយ៉ាងខ្លាំងជាធានគាត់ក៏បានស៊ូបកទៅវិញថាតើបងមិនអីមែនទេចាខ្ញុំមិនអីនោះទេចំណែកហ៊ុនស៊ីនៅតែមិនអស់ចិត្តជាមួយនឹងប្រលឹងវិញ្ញាណសេះសល់របស់គាត់ខ្ញុំនឹងស្រង់យកប្រលឹងវិញ្ញាណរបស់ឯងដើម្បីមកធ្វើទិរណកម្មឲ្យរងទុកទាំងយប់ទាំងថ្ងៃនៅពេលនោះហ៊ុនស៊ីក៏បានបញ្ចេញនៅប្រលឹងវិញ្ញាណជាច្រើនដែលគាត់បានលេបត្របាក់មកក្រៅលូស៊ីក៏បានស្គាល់ថានោះគឺជាវូមីងហើយនឹងយូវិនដោយហ៊ុនស៊ីគេក៏បានផ្សាយឲ្យបញ្ចេញនៅប្រលឹងវិញ្ញាណទាំងអស់នោះឲ្យចូលទៅវាប្រហារអនុញ្ញាតឲ្យពួកវាសប្បាយរីករាយជាមួយនឹងពួកឯងសិនទៅដែលពេលនោះឈិនធានក៏បានបិទភ្នែកបើកឡើងមកវិញជាមួយនឹងបច្ចេកទេសដ៏ទេវភាពនៃពិភពលោកបំផ្ទុះវាឡើងធ្វើឲ្យប្រលឹងវិញ្ញាណទាំងអស់នោះក៏បានខ្ទាតប៉ើងហ៊ុនស៊ីក៏បានព្យាយាមទម្រង់តើវាអាចទៅរួចដោយរបៀបណាហើយអ្វីបានជាអំណាចធម្មពលរបស់គេមានឥទ្ធិពលបែបនេះទ្រាំទ្រមិនបានទីនោះទេសូម្បីតែប្រលឹងវិញ្ញាណរបស់គាត់ក៏ត្រូវបានបែកខ្ទេចក្រឡេកមកព្រះនាងយីងយីដែលពេលនេះនាងកំពុងតែហោះកិច្ចពីការវាប្រហាររបស់ស៊ឺវិនដោយសារតែស៊ឺវិនកំពុងតែបើកការវាប្រហារតាមពីខាងក្រោយវេទមន្តស្នេហ៍របស់ខ្ញុំបានប្រើប្រាស់យ៉ាងច្បាស់លាស់ហើយហើយអ្វីបានជាគ្មានសញ្ញានៃការគ្រប់គ្រងគេបានអញ្ចឹងតើវាគឺជាមនុស្សឬក៏ជាសត្វចម្លែកប្រភេទអ្វីទៅស៊ឺវិនក៏បានបញ្ចេញនៅកម្រិតខ្លីរបស់គាត់នៅក្នុងដៃក្លិនរបស់នាងពិតជាក្រអូបស្រស់ស្រាយខ្លាំងណាស់ខ្ញុំមិនអាចបញ្ឈប់ការប្រមាញ់របស់ខ្ញុំបាននោះទេហើយខ្ញុំចង់ឲ្យនាងខ្លាចជារបស់ខ្ញុំក្រោះវាចេញនៅអំណាចធម្មពលរបស់គាត់ដើម្បីវាប្រហារនាងគេយ៉ាងលឿនចុះឡើងផុតបន្តិចប៉ុន្តែអាវុធពីរផ្សេងទៀតបានវាប្រហារចូលមកជាមួយនឹងកម្លាំងធម្មពលដ៏ខ្លាំងក្លាដែលបានធ្វើឲ្យនាងធ្លាក់ចុះមកខាងក្រោមហាក់បីដូចជាបានរងរបួសផងដែរគ្មានជំរឿននាងក៏បានប្រើនៅវិជារបស់នាងដើម្បីលាក់ខ្លួននៅទីនោះដោយស៊ឺវិនក៏បានចុះមកដល់អាវុធខ្លីរបស់គាត់ដែលជាប់នៅនឹងដីយកមកលើវាពិតជាស្រស់ស្រាយខ្លាំងណាស់នាងត្រូវបានកំណត់ឲ្យខ្លាចជាផ្នែកមួយនៃខ្ញុំទៅហើយចាប់អារម្មណ៍បន្តិចដោយសារតែការសំណល់នៃប្រលឹងវិញ្ញាណរបស់ហ៊ុនស៊ីបានចូលមកក្នុងដៃរបស់គាត់ឡើងទូចមួយនាងបានប្រើប្រលឹងដែលបែកខ្ញែរបស់នាងដើម្បីជួយសង្គ្រោះជីវិតរបស់នាងឡើងមកវិញហ៊ុនស៊ីក៏បានប្រាប់ថាវាគឺជាថ្វីដៃរបស់វូឈិនដែលបានប្រើប្រាស់នៅអណ្ដាតភ្លើងឋានស៊ូដុតបំផ្លាញរាងកាយរបស់ខ្ញុំគុំនុំនេះត្រូវតែសងសឹកខ្ញុំនឹងសម្លាប់វាឲ្យបានភ្លាមៗគាត់ក៏បានស្រែកពោពេញទៅដោយក្តីជឿជក់ចាប់តើអំណាចធម្មពលរបស់គេអាចធ្វើបែបនេះបានដោយរបៀបណាហើយពេលនេះផងដែរការប្រលឹងវិញ្ញាណរបស់គេក៏ត្រូវបានកំទេចដូចគ្នាធ្វើឲ្យស៊ឺវិនក្តៅចិត្តយ៉ាងខ្លាំងវាអាចប្រើដែនអំណាចរបស់វាដើម្បីតបភ្ជាប់សម្លាប់នៅប្រលឹងវិញ្ញាណដែលនៅសេសសល់វូឈិនខ្ញុំនឹងសងសឹកឯងឲ្យបានប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំនឹងសងសឹកអ្នកនៅពេលក្រោយដោយសារតែពេលនេះខ្ញុំត្រូវតែសម្រេចនៃការរួមផ្សំជាមួយនឹងព្រះនាងយីឈីងសិនរួចហើយក៏បានបន្លាស់ទីចេញក្រឡេកមកប្រលឹងវិញ្ញាណរបស់វូមីងហើយនឹងយូវិនដែលគាត់បានភ្ញាក់ផ្អើលថាប្រលឹងវិញ្ញាណរបស់យើងមិនទាន់រលាយនោះទេពិតជាសោកស្ដាយខ្លាំងណាស់ខ្ញុំបានហ្វឹកហាត់ក្បាច់គុនអស់រយៈពេល30ឆ្នាំមកហើយប៉ុន្តែខ្ញុំមិនទាន់ឈានដល់កម្រិតកំពូលនៃសិល្បៈក្បាច់គុននៅឡើយនោះទេវូឈិនសូមអរគុណសម្រាប់ការជួយពួកយើងហើយពេលនេះផងដែរចក្រភពទាំង3កំពុងតែតាមរកពួកអ្នកដូច្នេះត្រូវតែប្រុងប្រយ័ត្នពេលនោះឈិនធានក៏បានយកប្រលឹងវិញ្ញាណនេះទាំងពីរទៅប្រសិនបើថ្ងៃណាមួយពិភពលោកទទួលយកច្បាប់នៃអ្វីៗទាំងអស់ខ្ញុំនឹងអាចជួយពួកអ្នកឲ្យមានឱកាសរស់ឡើងមកវិញបានទាញយកត្រាពិន្ទុរបស់ហ៊ុនស៊ីមកក្នុងដៃវាពិតជាបានលេបយកប្រលឹងវិញ្ញាណជាច្រើនវាគ្រប់គ្រាន់ហើយសម្រាប់ពួកយើងទាំង3នាក់ដើម្បីជប់នៅក្នុងការប្រកួតជុំនេះដែលឈិនធានក៏បានបំបីឲ្យពួកនាងផងដែរលូស៊ីក៏បាននិយាយថាតើពួកយើងគួរតែរងចាំរហូតដល់ការប្រកួតត្រូវបានបញ្ចប់ឬឈិនធានញញឹមបន្តិចហើយនិយាយដោយសារតែពួកចក្រភពទាំង3កំពុងតែសម្លឹងមើលពួកយើងហាក់បីដូចជាសត្វប្រមាញ់របស់ពួកគេដូច្នេះនៅក្នុងកាលៈទេសៈនេះខ្ញុំនឹងឲ្យពួកគេភ្លុកពីអារម្មណ៍ពេលដែលត្រូវបានគេប្រមាញ់វិញម្ដងដែលពេលនោះផងដែរអារីជាងឡាវក៏បានស្អីបន្តិចបើអ្នកចាក់ចេញទៅវិញឥឡូវនេះអ្នកនឹងខកខានរបស់ល្អៗជាច្រើននៅខាងក្រោមនេះដែលធ្វើឲ្យឈិនធានក៏បានចាប់អារម្មណ៍ទម្លុះចុះមកឃើញនៅអាងទឹកនិងកំណប់ទ្រព្យជាច្រើនដែលវាគឺជាទឹកដ៏ពិសិដ្ឋហើយនឹងវិញ្ញាណចម្រាញ់របស់ពពុះបរិសុទ្ធជាច្រើនទៀតតែនេះគឺជាកន្លែងស្ដេចដ៏បរិសុទ្ធបុរាណមែនទេអត្រាជាងឡាវក៏បានប្រាប់ថាត្រូវហើយវាគឺជាវិញ្ញាណដែលនៅសេសសល់របស់មនុស្សស្លាប់កាលពីសម័យបុរាណហើយខ្ញុំនឹងបង្រៀនអ្នកពីទម្រង់មេឃានៃការលេបត្របាក់ប្រលឹងវិញ្ញាណដោយឈិនធានក៏បានប្រើប្រាស់ធម្មពលរបស់គាត់ដើម្បីរំដោះនៅដុំគ្រីស្តាល់ដែលបានជាប់ដោយច្រវាក់ជាច្រើនទម្លាក់វាចុះចូលទៅក្នុងអាងទឹកដ៏ពិសិដ្ឋដើម្បីសម្រាប់ពួកគាត់ចូលទៅត្រាំបង្កើតនៅអំណាចធម្មពលជួយឲ្យយើងយល់ដឹងពីអំណាចធម្មពលបន្ថែមទៀតលូស៊ីក៏បានភ្ញាក់ផ្អើលថាពួកយើងទាំង3នាក់ចូលទៅត្រាំជាមួយនឹងគ្នាចំណែកវូឈីងនាងមិនមានការភ្ញាក់ផ្អើលអ្វីនោះទេពួកយើងធ្លាប់ឆ្លងកាត់គ្រោះថ្នាក់ជាមួយនឹងគ្នារាប់មិនអស់ដូច្នេះរឿងប៉ុណ្ណឹងកុំខ្មាស់អ៊ីនអីឈិនធានក៏បានប្រាប់ថាពួកអ្នកអាចចូលទៅស្រូបយកវាបានមុនខ្ញុំហើយខ្ញុំនឹងទៅយាមនៅខាងក្រៅពេលនោះលូស៊ីក៏បានសម្រេចចិត្តឃាត់ឈិនធានចាប់ដៃរបស់គាត់ខ្ញុំនឹងប្រើអាប់ទឹកកករបស់ខ្ញុំដើម្បីបិទបាំងរាងកាយដូច្នេះអ្នកមិនត្រូវមើលពួកខ្ញុំនោះទេ
ទេហើយពេលនេះផងដែរពួកនាងក៏បានដោះនៅសម្លៀកបំពាក់អស់បោះជំហានមួយចូលទៅក្នុងអាងទឹកដែលនាងក៏បានប្រើប្រាស់នៅអបតករបស់នាងបិទបាំងនៅរាងកាយមែនចំណែកឈិនធានវិញសាច់ដុំកងតែម្ដងបងស្រី Lucy នៅពេលដែលនាងបានស្រូបយកសារធាតុរាវខាងវិញ្ញាណចូលចងចាំថាត្រូវតែបញ្ចេញនៅស្មារតីប្រលឹងវិញ្ញាណរបស់នាងដែលធ្វើឲ្យពេលនោះនាងក៏មានការជឿចាប់ខ្លះផងដែរនាងក៏បានតបចាស់ខ្ញុំយល់ហើយឈិនធានក៏បានប្រាប់បើអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមឥឡូវនេះចាប់មកចូលនៅធម្មពលរបស់គាត់ដើម្បីធ្វើឲ្យទឹកដ៏ពិសេសចាប់ផ្ដើមមានសកម្មភាពចំណែកនៅក្នុងសមុទ្រវិញ្ញាណរបស់គាត់វិញពេលនេះគាត់កំពុងតែគ្រប់គ្រងនៅអំណាចធម្មពលជាច្រើនទាំងអស់នេះគឺជាអំណាចធម្មពលដែលខ្ញុំមានប្រសិនបើអំណាចទាំងអស់នេះឈានដល់កម្រិតពេញលេញវានឹងអាចបង្រួបបានដែនមួយទៀតពេលនោះអធិរាជជាងឡោក៏បានបង្ហាញខ្លួនឲ្យប្រាប់ថាភាពលុបលន់ច្រើនពេកនឹងនាំនេះឲ្យធ្លាក់ចូលទៅក្នុងការបរាជ័យហើយប្រសិនបើនេះចង់ទម្លុះកម្រិតខ្ញុំនឹងណែនាំគឺត្រូវផ្ដោតទៅលើដែនផ្កាយរបស់នេះគ្រប់គ្រាន់ហើយឈិនធានក៏បានសួរហេតុអ្វីទៅពេលនោះអធិរាជលៀងធានក៏បានបង្ហាញខ្លួនដូចគ្នាលក្ខខណ្ឌដើម្បីទម្លុះទៅកម្រិតបរិសុទ្ធគឺត្រូវកែលម្អកម្រិតធម្មពលរបស់យើងបច្ចុប្បន្នឲ្យខ្លាំងក្លាបំផុតសិនបន្ទាប់មកបណ្ដុះបណ្ដាលដានធាននៃអំណាចច្បាប់បើមិនដូច្នោះទេដែនទី2របស់នេះដែលចង់បង្រួបនឹងមានការលំបាកកើតឡើងទ្វេដងដោយអធិរាជជាងឡោក៏បានបន្តប្រាប់តាំងពីសម័យបុរាណរហូតមកដល់បច្ចុប្បន្នមានមនុស្សជាច្រើនបានវឹកហាត់នឹងបណ្ដុះបណ្ដាលដែនទី2ប៉ុន្តែគ្មាននរណាម្នាក់នោះទេដែលអាចឆ្លងផុតនៃកម្រិតអាណាចក្របរិសុទ្ធប៉ុន្តែពេលបច្ចុប្បន្នអំណាចធម្មពលរបស់នេះពេលនេះក៏មិនធម្មតានោះដែរដែលធ្វើឲ្យឈិនធានពេលនោះបានបង្រួបនៅអំណាចធម្មពលរបស់គាត់ទាំងអស់គ្មានអ្នកណាអាចយកឈ្នះអំណាចទុកវេទនាបានឡើយដូច្នេះចាប់តាំងពីខ្ញុំធ្លាប់មានបទពិសោធន៍មកខ្លះបន្ទាប់មកខ្ញុំនឹងក្លាយជាមនុស្សដំបូងគេក្នុងប្រវត្តិសាស្ត្រពិភពលោកមួយនេះដោយសារតែពេលនេះគាត់បានបង្រួបនៅអំណាចធម្មពលទាំងអស់របស់គាត់បានសម្រេចបើកភ្នែកឡើងវាគឺជាដែននៃជីវិតនៃសេចក្តីស្លាប់ពេលនេះខ្ញុំបានធ្វើវារួចរាល់ហើយចាប់អារម្មណ៍បន្តិចសម្លឹងទៅក៏បានឃើញអំណាចធម្មពលដ៏ខ្លាំងក្លារបស់កញ្ញាទាំងពីរបានផ្ទុះឡើងម្នាក់ពឿសហើយម្នាក់ទៀតពឿក្រហមដោយ Lucy នាងក៏បានក្រោកឡើងភ្ញាក់ផ្អើលបន្តិចនៅទីបំផុតខ្ញុំមានដែនអំណាចធម្មពលផ្ទាល់ខ្លួនហើយបន្ទាប់មកខ្ញុំនឹងអាចជួយជិនធានបានឬទៅភ្ញាក់ផ្អើលទៀតហើយដោយសារតែនាងភ្លេចខ្លួនថាពេលនេះនាងកំពុងតែអាក្រាតកាយអ៊ីនាងខ្លាំងអោនចូលទៅក្នុងទឹកវិញជិនធានតែនាងភ្ញាក់ឡើងតាំងពីពេលណាដោយបរិសុទ្ធស្មោះរបស់យើងក៏បានងាកចេញកុំបារម្ភអីបងស្រី Lucy ខ្ញុំមិនងាយបរាជ័យនោះទេចាស់បើអញ្ចឹងពិតជាល្អណាស់និយាយចំពោះបងប្អូនដែលចង់ទស្សនាភាគបន្តភ្លាមៗដែលមានដល់ភាគទី160អាចចូលជាសមាជិកកូនគោរព VIP របស់ Admin បានដើម្បីទស្សនារឿងដែល Admin បានសម្រាប់ជាច្រើនទៀតគឺផុសជារៀងរាល់ថ្ងៃនៅក្នុងគោរព VIP តែម្ដងនិយាយពីតម្លៃគឺមិនថ្លៃនោះទេត្រឹមតែ$1ក្នុងមួយខែតែប៉ុណ្ណោះចាប់អារម្មណ៍លីង Telegram ផ្ទាល់របស់ Admin នៅក្រោម comment អាចឆានមកបានគ្រប់ពេលនឹងហើយអ្នកទាំងអស់គ្នាសាច់រឿងភាគទី144របស់យើងក៏ត្រូវបានបញ្ចប់ដូចគ្នាក៏សូមអធិស្ឋានរាល់កំហុសកុសឆ្គងដែលបាននិយាយឡើងសម្រាប់ពេលនេះ Admin សូមជម្រាបលាបាយបាយ